อุ้ยแม่เมื่อสิเปียดชมอลสิเปียดจังกับเอาชมอลมืองี้ก่อนกี่มือมายังเคยจีนีดังม้วนจังชมอลแกเทียนมืองี้ยังเต้อุ้ยแม่แต่ยมอันจัดทำไมแต่อันจัดหึงไอ้ก่อนเมื่อนี้มุกมวดยมหลังคิวให้สิเปียดหลังเซ็กซี่ให้เมื่อแอดมินด่าสาวไอ้ขยมยมอันจัดอุ้ยอันจัดដាក់សក់មកអត់មើលការស្លៀកពាក់អត់មើលតម្រងមុខគេសោះតែម៉ែយល់ថាអេដមីនដាក់សក់ឲ្យហ្នឹងគឺសមមុខកូនឯងហ្មងអូយម៉ែម៉ែថៃកូនកាត់ទៅមនុស្សរើសអើងគ្នាណោះម៉ែណោះមនុស្សរើសអើងគ្នាល្មិចកូនម៉ែឯងមើលមនុស្សដែលជាជនជាតិខ្មែរនិយាយភាសាខ្មែរមនុស្សដែលជាជនជាតិអង់គ្លេសនិយាយភាសាអង់គ្លេសអត់ដូចសត្វសោះសត្វសាមគ្គីគ្នាណាសត្វសាមគ្គីគ្នាម៉េចកូនសត្វទូទាំងពិភពលោកនិយាយភាសាតែមួយម៉ែឯងមើលឆ្កែនៅខ្មែរព្រោះវូវូឆ្កែនៅអាមេរិកក៏ព្រោះវូវូភាសាតែមួយអេកូនភាសាខុសគ្នាឆ្កែខ្មែរតែព្រុសជាមួយឆ្កែអាមេរិកស្ដាប់គ្នាអត់បានទេមិនក៏ស្ដាប់មិនបានម៉ែឆ្កែខ្មែរយើងព្រុសត្រង់ត្រង់វូវូបើឆ្កែអាមេរិកគេមានខ្យល់ពីក្រោយគេវូសវូសអូឆ្កែអាមេរិកគេមានខ្យល់អេសចុងក្រោយហ៎ម៉ែនឹងឲ្យកូនវាខុសគ្នាអញ្ចឹងនេះកូនសំបីតែឆ្មាក៏ខុសគ្នាដែរឆ្មាដងសិល្បៈនៅខ្មែរនិងឆ្មាដងសិល្បៈនៅអាមេរិកក៏យំខុសគ្នាដែរហ៎យំខុសគ្នាមិនម៉ែឆ្មាដងសិល្បៈនៅខ្មែរយំមានអឺនយំមានអឺនមិនទៅម៉ែគេយំអញ្ចែញ៉ាវហ៎ញ៉ាវអូយយំលឹងលលាក់ណាស់ម៉ែណោះកំពុងកគេបានហើយទៅឆ្មាដងសិល្បៈនៅអាមេរិកយំមិនញ៉ាវអូយឆ្មានៅអាមេរិកគេយំបែបអូប៉េរ៉ាណោះម៉ែហើយពីដើមមកគោខ្មែរនិងគោអាមេរិកយំខុសគ្នាហ៎យំខុសគ្នាមិនទៅម៉ែពីដើមមកគោខ្មែរយំថាគោគោហើយគោអាមេរិកយំម៉ាម៉ាតែមួយយៈចុងក្រោយនេះដោយសារតែវប្បធម៌គោអាមេរិកវាហៀចូលមកតំបន់អាស៊ីអញ្ចឹងគោនៅអាស៊ីទាំងអស់យំតាមគោអាមេរិកម៉ាម៉ាដូចគ្នាហ្មងអូយសំបីតែសត្វគោក៏ផ្លើតផ្លើនជាមួយនឹងវប្បធម៌បរទេសដែរណាម៉ែណោះអូបើនិយាយអារឿងផ្លើតផ្លើនវប្បធម៌បរទេសសំបីតែសត្វត្រីក៏អញ្ចឹងដែរកូនសត្វត្រីក៏ផ្លើតផ្លើនអីដែរម៉ែអាកាលម៉ែនៅតូចទេរដូវត្រីពងគឺខែភ្លៀងខែ7ខែ8អីណោះប៉ុន្តែឥឡូវដោយសារតែវប្បធម៌ត្រីបរទេសវាចូលច្រើនពេកអញ្ចឹងឥឡូវត្រីនៅអាស៊ីយើងហ្នឹងនាំគ្នាទៅពងថ្ងៃ14កុម្ភៈអស់ហាលីងមិនក៏ប្របួលគ្នាទៅពងថ្ងៃ14កុម្ភៈវិញមិនដឹងដែរកូនវានាំគ្នាទៅប្រពាក់ប្រពូនពងអាពេលបនក្តីស្រឡាញ់គេនោះអូយត្រីក៏ផ្លើតផ្លើនដែរណាម៉ែណោះកត់ទៅក្នុងចំណោមសត្វទាំងអស់មានតែសត្វឆ្មាយើងទេណោះម៉ែណោះដែលមិនផ្លើតផ្លើនជាមួយនឹងវប្បធម៌បរទេសហើយនៅក្នុងខ្លួនគិតតែពីរឿងធម៌រឿងអាថៃបានឆ្មាយើងគិតតែពីរឿងធម៌រឿងអាកូនម៉ែឯងមើលបើឆ្មាយើងមិនគិតរឿងធម៌រឿងអាមិនដែលទៅនាំគ្នាទៅនៅវត្តច្រើនម៉េះទេម៉ែអីកូនមនុស្សយកទៅប្រឡែងចោលតាអូអញ្ចឹងហ៎ខ្ញុំស្មានតែគេត្រឹមត្រូវគិតរឿងធម៌រឿងអាអូតែម៉ែនៅមានមួយអត់ផ្លើតផ្លើនជាមួយវប្បធម៌បរទេសស្អីគេកូនអ្នកអត់ផ្លើតផ្លើនមួយវប្បធម៌បរទេសគឺស្ករគ្រាប់ហ្វ្រូតតាទីអ្នកម៉ែស្ករគ្រាប់ហ្វ្រូតតាទីសិតតរសជាតិផ្លែឈើក្នុងស្រុកមែនក៏អីកូនមែនតាម៉ែអូយតែសើគេហ៎ណគេអត់ផ្លើតផ្លើនមួយវប្បធម៌បរទេសគេដាក់រសជាតិផ្លែឈើក្នុងស្រុកណហ្នឹងហើយឆ្ងាញ់ណាស់ម៉ែអើយស្ករគ្រាប់ហ្វ្រូតតាទីរសជាតិឆ្ងាញ់បែបផ្លែឈើនៅក្នុងស្រុកដែលរសជាតិទាំងនោះមានដូចជារសជាតិព្រីងរសជាតិអំពិលហិលរសជាតិគូលែនប្រៃអំបិលម្ទេសរសជាតិត្របែកអំបិលម្ទេសនិងរសជាតិក្រូចពោធិ៍សាត់លាយអំបិលសម្រាប់ទំនាក់ទំនងលក់ដុំនិងរាយលោកអ្នកអាចតាក់ទងតាមរយៈលេខទូរស័ព្ទ0783400040 0883830040និង0783800083តោះអស់ស្ករគ្រាប់ហ្វ្រូតតាទីពីក្នុងផ្ទះនៅទិញថែមកហើយបើអ្នកដែលមិនទាន់បានសាកសាកស្ករគ្រាប់ហ្វ្រូតតាទីលោមើលតិចថាជាប់ចិត្តសំខាន់រសជាតិផ្លែឈើក្នុងស្រុកឆ្ងាញ់ហើយប្លែកស្ករគ្រាប់ហ្វ្រូតតាទីកញ្ចប់ថ្មី500រៀលឆ្ងាញ់ងាយស្រួលដាក់តាមខ្លួន